ករណាប្រគុណម្ចាស់ញោមញាតជាពុទ្ធបរិស័ទស្រីប្រុសគ្រប់ៗព្រះអង្គគ្រប់ៗគ្នានេះគឺជាសាលាបាលីវត្តទួលទ្រាត្បូងដែលកំពុងតែសាងសង់សាលាបាលីនេះមានទទឹងសាលានេះកាលបើស្ថាបនារួចរាល់ជាស្ថាពរនឹងបានជាប្រយោជន៍ដល់ការសិក្សារៀនសូត្ររបស់សាមណៈនៅក្នុងពុទ្ធសាសនាមិនរើសពណ៌សម្បុរមិនរើសអាយុមិនរើសខេត្តមិនរើសស្រុកមិនរើសភូមិឃុំទេទូទាំងរាជធានីខេត្តដែលមានបំណងចង់ផ្លាស់ប្ដូរនៅទីកន្លែងសិក្សារៀនសូត្រ ចង់សិក្សារៀនសូត្រអាចមកទូលត្រាត្បូងនេះបានទូលត្រាត្បូងនឹងទទួលមិនថាសាមណសិស្សមកពីទីណាកន្លែងណានោះទេថ្ងៃនេះថ្ងៃ6កើតខ្នើតខែបឋមាស័តឆ្នាំថោះបញ្ញស័កពុទ្ធសករាជ 2567ថ្ងៃនេះដល់ថ្ងៃជាងហៅឡានមកចាក់ថ្ងៃនេះចាក់ thnum chạ sơ số chiêng quạt sầm nông bầu ao làn chạ tại mà đong đời xa chọn ao cây càng nghiền đi bàn lươn chiêng thò mà đá là bàn lươn chiêng thò mà đá đôi chân nóc vào sân bờ chạ đáy tơ so hơi đường thnum đi tì mùi khu nâng tam và xa rồi bỏ chiêng thế tì mùi khu tì pí tràn là tràn từ prau tràn kim đôi chân nóc chạ mùi lược đi tuồng sai sập ram kíp lang tư là sai sập ram kíp lang tư lớn đi chieng quạt lang tơ so đọc và mùi đớm hơi đằng thân âm bàn mùi chùm nuôn đại chỉ thân âm đồng bố hơi nâng so so tứ sầm rập trâu đồng bố khi nhầm ngặt mà phép nâng từ đặt dầu của rụp hiệp nơi khẳng lớ bà kê nâng chung sọp bà rõ sợi bà tông ọc nê ở bàn khơi là cực cực rõng cực cực nê xông ọ bà côn nâng ọ côn đi chỉ ruột chuồn bánh bê tông à mế bạn nốt đỏ hơi នេះគឺជាសសរទាំង16ផ្នែកខាងកើតដែលជាងគាត់នៅបានចាក់ពុំហើយហើយត្រូវចាក់សសរនៅថ្ងៃនេះណាត្រូវចាក់សសរនៅថ្ងៃនេះសូមសពរបស់ស្រីប្រុសទាំងអស់គ្នាជ្រះថ្លាអនុមោទនាគ្រប់គ្រប់គ្នាផងនេះគឺជាសាលាបាលីសម្រាប់ឲ្យព្រះសង្ឃសិក្សារៀនសូត្រ នឹងជាចាប់ផ្ដើមបោះជំហានទៅមុខគឺឡើងសសរហ្នឹងមួយជាន់ទៀតហើយដើម្បីឡើងបន្តទៅរកតំបូលហើយសសរនេះគឺយកកម្ពស់30 30តែម្ដងណា30 30តែម្ដងចឹងសូមណាកូនប្អូនទាំងអស់គ្នា
chia rốt dưỡng bánh bê tông. Quạt phong phong tài điệp chóm đang bày lạng bê tông. Nắp này khẳng lệch nít lạng bàn tiền tờ số, lạng bàn tiền thân đâm. Khẳng cáo lạng bàn tiền tờ số tí. Tại khẳng lệch nít bàn tiền tờ số, bàn tiền thân đâm. ព្រះករុណាប្រគុណម្ចាស់ញោមញាតជាពុទ្ធបរិស័ទស្រីប្រុសទាំងអស់គ្នាផ្នែកខាងលើគឺចាប់ពីជាន់ទី4តទៅជាងគាត់កំពុងតែចាប់ផ្ដើមណាសម្រុកដើម្បីឡើងទៅកាន់ដំបូលណាឥឡូវនេះគឺចាប់ផ្ដើមឡើងណាផុតអំពីធ្នឹមឡើងទៅសរជើងកើបហើយនឹងឡើងធ្នឹម ពីមួយជាន់ទៅមួយជាន់ពីមួយជាន់ទៅមួយជាន់ដើម្បីឡើងទៅកាន់មេដំបូលណាសូមសពរបស់ស្រីប្រុសទាំងអស់គ្នាជ្រាបជាព័ត៌មាននឹងគឺផ្នែកខាងលិចផ្នែកខាងលិចនឹងជាងបានធ្វើយ៉ាងលឿនអាចថានឹងរួចមុនណាព្រោះផ្នែកខាងកើតទើបតែនឹងឡើងទៅសរជើងកើបហើយខាងលិចឡើងទៅសរផងឡើងធ្នឹមផងណាសរុបគ្នាតែម្ដង នេះគឺជារបៀបរបបនៃការប្រើប្រាស់ដៃចន្ទាដើម្បីត្រូវធ្នឹមណាដើម្បីត្រូវធ្នឹម សូមសពរស្រីប្រុសទាំងអស់គ្នាជ្រះថ្លាអនុមោទនាគ្រប់គ្រប់ប្រងគ្រប់គ្រប់គ្នាវត្តពញញខេតារាមទួលទ្រាត្បូងឃុំជប់ស្រុកត្បូងឃុំខេត្តត្បូងឃុំទឹកដីនៃព្រះរាជាណាចក្រកម្ពុជាសាលានេះគឺសម្រាប់ឲ្យសមណសិស្សសិក្សារៀនសូត្រសាលានេះមានទទឹង 12 បណ្ដោយ 86 កំពស់4 ជាន់ឥឡូវនេះដល់ថ្ងៃចាក់ធ្នឹមនិងចាក់សសរជើងកើបហើយ សូមសពរស្រីប្រុសទាំងអស់គ្នាជ្រះថ្លាអនុមោទនាគ្រប់គ្រប់ប្រងគ្រប់គ្រប់គ្នាបើសពរស្រីប្រុសលោកមានសទ្ធាជ្រះថ្លាក្នុងការចូលរួមចំណែកកសាងសាលាបាលីឲ្យព្រះសង្ឃសិក្សារៀនសូត្រនេះសពរស្រីប្រុសអាចធ្វើការទំនាក់ទំនងតាមប្រព័ន្ធទូរស័ព្ទ 06 5564 00 06 5564 00 089 57 76 097 57 59 93 93 97 097 59 95 19 93 Facebook Wat សរសេរថា Wat ទូលទ្រាត្បូង ណា Wat ទូលទ្រាត្បូង សូម អរគុណ ប្រគេនពរជូនបុណ្យកុសល សុខចម្រើនគ្រប់គ្រប់ព្រះអង្គគ្រប់គ្រប់គ្នាអនុមោទនា